ពុជាស្រាបៀរជាតិមោទនភាពជាតិចាសសូមស្វាគមន៍អស់លោកស្រីនិងកញ្ញាមកកាន់វគ្គព័ត៌មានសេដ្ឋកិច្ចចាស់ហើយព័ត៌មានសេដ្ឋកិច្ចនៅក្នុងរាត្រីថ្ងៃអាទិត្យដែរយើងទទួលបានព័ត៌មានសំខាន់មួយចំនួននៅក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានប្រារព្ធធ្វើពិធីចុះហត្ថលេខាលើកិច្ចព្រមព្រៀងក្របខ័ណ្ឌស្តីពីការផ្តល់អនុទានសម្បត្តិរវាងរាជរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលសាធារណរដ្ឋប្រជាមានិតចិនការចុះហត្ថលេខានេះគឺធ្វើឡើងដោយឯកឧត្តមគិតឈុនរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងលោកជំទាវពូជៀនគួរឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋប្រជាមានិតចិនប្រចាំនៅព្រះរាជាណាចក្រកម្ពុជាកិច្ចព្រមព្រៀងនេះមានទំហំទឹកប្រាក់ប្រមាណជា$121លានសហរដ្ឋអាមេរិកដែលនៅក្នុងនោះកិច្ចព្រមព្រៀងក្របខ័ណ្ឌស្តីពីការផ្តល់អនុទានសម្បត្តិមានទឹកប្រាក់ប្រមាណ$45លានសហរដ្ឋអាមេរិកសម្រាប់គម្រោងអភិវឌ្ឍប្រព័ន្ធធារាសាស្ត្រអាចាងក្នុងខេត្តកំពង់ឆ្នាំងនិងកិច្ចព្រមព្រៀងក្របខ័ណ្ឌស្តីពីការផ្តល់អនុទានសម្បត្តិមានទឹកប្រាក់ប្រមាណ75កណ្ដកសញ្ញា$6លានសហរដ្ឋអាមេរិកសម្រាប់សាងសង់ខ្សែបញ្ជូនអគ្គិសនី115គីឡូវ៉ុលពីភ្នំពេញទៅបាវិតជាមួយគ្នានេះក៏មានលិខិតបដូរសារស្តីពីការបញ្ជូនជំនាញការផ្នែកកសិកម្មចំនួន12រូបមកកម្ពុជាដើម្បីសិក្សាគម្រោងសាងសង់មជ្ឈមណ្ឌលអភិវឌ្ឍកសិកម្មកម្ពុជាចិនឯកឧត្តមគិតឈុនឧបនាយករដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានមានប្រសាសន៍ថាការផ្តល់អនុទានរបស់រដ្ឋាភិបាលចិនគឺឆ្លើយតបបានទាន់ពេលវេលាទៅតាមតម្រូវការជាក់ស្ដែងនិងបន្តប្រកបដោយប្រសិទ្ធភាពខ្ពស់ក្នុងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធដែលជាមូលដ្ឋានគ្រឹះសម្រាប់ជំរុញកំណើនសេដ្ឋកិច្ចរយៈពេលយូរអង្វែងនិងពិសេសនៅពេលដែលរាជរដ្ឋាភិបាលកម្ពុជាប្រឈមដោះស្រាយឥទ្ធិពលវិបត្តិកលយុគហិរញ្ញវត្ថុអន្តរជាតិឆ្នាំ2008ដល់2009ព្រមទាំងបានរួមចំណែកឲ្យសេដ្ឋកិច្ចកម្ពុជាងើបឡើងវិញហើយមានកំណើនសេដ្ឋកិច្ចប្រកបដោយចីរភាពជាង7%ជាមធ្យមក្នុងមួយឆ្នាំចាប់តាំងពីឆ្នាំ2010មកឯកឧត្តមបញ្ជាក់ថារហូតមកដល់ពេលនេះរដ្ឋាភិបាលសាធារណរដ្ឋប្រជាមានិតចិនបានសន្យាផ្តល់អនុទានសរុបប្រមាណ$2454លានសហរដ្ឋអាមេរិកហើយសម្រាប់អនុវត្តគម្រោងអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធរូបវន្តនានានៅកម្ពុជាដូចជាផ្លូវស្ពានប្រព័ន្ធធារាសាស្ត្រកំពង់ផែបណ្ដាញអគ្គិសនីនិងបណ្ដាញទូរគមនាគមន៍រដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតចិនបានចុះហត្ថលេខាលើផែនការសកម្មភាពស្តីពីការអនុវត្តកិច្ចសហប្រតិបត្តិការភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយកាលពីថ្ងៃទី8ខែមេសាឆ្នាំ2013នាដំណើរទស្សនកិច្ចផ្លូវការរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាទៅប្រទេសចិនជាមួយគ្នានេះលោកជំទាវពូជៀនគួរឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋប្រជាមានិតចិនប្រចាំនៅព្រះរាជាណាចក្រកម្ពុជាបានមានប្រសាសន៍ថាចិននិងកម្ពុជាមានទំនាក់ទំនងមិត្តភាពប្រពៃណីនិងប្រវត្តិសាស្ត្រយូរអង្វែងហើយដែលមិត្តភាពនេះនឹងនៅតែបន្តជានិច្ចធ្វើជាបងប្អូនល្អអ្នកជិតខាងល្អនិងដៃគូល្អលោកជំទាវបញ្ជាក់ថាភាគីចិននឹងនៅតែបន្តជួយផ្តល់ជំនួយសេដ្ឋកិច្ចនិងបច្ចេកទេសដល់ប្រទេសកម្ពុជានិងជួយគាំទ្រប្រទេសកម្ពុជាអភិវឌ្ឍសេដ្ឋកិច្ចលើកស្ទួយជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនិងកាត់បន្ថយភាពក្រីក្រភាគីចិនសង្ឃឹមយ៉ាងមុតមាំថាសម្រាប់ទំនាក់ទំនងសហប្រតិបត្តិការជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយចិនកម្ពុជាឈានទៅមុខទៀតតាមច្បាប់ស្តីពីហិរញ្ញវត្ថុសម្រាប់ការគ្រប់គ្រងឆ្នាំ2013នៅក្នុងឆ្នាំ2013នេះកម្ពុជាអាចខ្ចីអនុទានសម្បត្តិប្រមាណជា$900លានសហរដ្ឋអាមេរិកពីគ្រប់ដៃគូអភិវឌ្ឍន៍គិតមកត្រឹមខែមិថុនាឆ្នាំ2013នេះរាជរដ្ឋាភិបាលកម្ពុជាបានខ្ចីអនុទានពីរដ្ឋាភិបាលបរទេសនានានិងពីស្ថាប័នហិរញ្ញវត្ថុអន្តរជាតិពហុភាគីសរុបប្រមាណ423កណ្ដកសញ្ញា$9លានសហរដ្ឋអាមេរិកចាយើងក៏លេខមកមើលព័ត៌មានមួយទៀតដែលតាក់ទងទៅនឹងការនាំចេញអង្កររបស់កម្ពុជានៅក្នុងរយៈពេល7ខែឆ្នាំនេះគឺកំពុងតែមានការកើនឡើងជាគំហុកបើធ្វើការប្រៀបធៀបក្នុងរយៈពេលដូចគ្នាកាលពីឆ្នាំមុនយោងតាមស្ថិតិពីការិយាល័យនៃលេខារដ្ឋានច្រកចេញចូលតែមួយសម្រាប់បំពេញបែបបទនាំចេញអង្ករបានឲ្យដឹងថាការនាំចេញអង្កររបស់កម្ពុជាពីខែមករារហូតដល់ខែកក្កដាឆ្នាំនេះមានចំនួនជាង27370តោនពោលគឺកើនឡើងប្រមាណជា110%បើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំទៅដែលកាលនោះមានចំនួនតែជាង98534តោនប៉ុន្តែអ្វីដែលគួរកត់សម្គាល់នោះគឺតួលេខនាំចេញនៅរយៈពេល7ខែឆ្នាំនេះគឺបានកើនឡើងខ្ពស់ជាងការនាំចេញអង្ករនៅរយៈពេល1ឆ្នាំពេញកាលពីឆ្នាំ2012កន្លងទៅនេះប្រហែលជា100%ដែលកាលនោះមានចំនួនត្រឹមតែ25717តោន
Tệ tệ đợt đại này bàn bằng hành tiết thà Prote Polo bàn cho nơi lùm đập cầm pú để tỉnh ăn có bị Prote Cambodiaประมาณchỉ chất xăm sợ bay pon taonបន្ទាប់មកឈរនៅលើលេខរៀងទី2គឺប្រទេសបារាំងដែលមានប្រមាណ731,000 តោនបន្តមកទៀតឈរនៅលើលេខរៀងទី3គឺប្រទេសម៉ាឡេស៊ីមានប្រមាណជា725,000 តោនរីឯចំណែកប្រទេសថៃឈរនៅលើលេខរៀងទី4មានប្រមាណ23,000 តោននិងប្រទេសចិនឈរនៅលើលេខរៀងទី5ដែលបានទិញអង្គប្រមាណជា13,000 តោនពីកម្ពុជាអង្គកម្ពុជានាំចេញភាគច្រើនជាប្រភេទអង្គក្រអូបនៅថ្ងៃនេះអង្គក្រអូបលេខ1សម្រាប់នាំចេញក្នុង1តោនតម្លៃ$948សហរដ្ឋអាមេរិកគិតត្រឹមកំពង់ផែព្រះសីហនុឯអាដាមហ៊ានវ៉ាន់ហនប្រធានលេខាធិការច្រកចេញចូលតែមួយបានមានប្រសាសន៍ថាកំណើននាំចេញអង្គយ៉ាងគំហុកនេះដោយសារតែមានការខិតខំជំរុញរបស់រាជរដ្ឋាភិបាលក៏ដូចជាការចូលរួមយ៉ាងសកម្មពីគ្រប់ភាគីពាក់ព័ន្ធជាពិសេសអ្នកនៅក្នុងឧស្សាហកម្មស្រូវអង្គនេះផ្ទាល់តែម្ដងអាដាមបានជឿជាក់ថាការនាំចេញអង្គរបស់កម្ពុជានឹងនៅតែរក្សាបាននៅអត្រាកំណើនល្អដដែលនេះបន្តទៀតខណៈដែលរដូវប្រមូលផលស្រូវជិតចូលមកដល់នាពេលថ្មីខាងមុខនេះកាលពីដើមឆ្នាំកន្លងទៅនេះរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទអាដាមច័ន្ទសរុនបានព្យាករណ៍ថាក្រុមចេញអង្គរបស់កម្ពុជានៅឆ្នាំនេះនឹងសម្រេចបានដល់ទៅ40,000 តោនរាជរដ្ឋាភិបាលកម្ពុជាបានដាក់ចេញនូវគោលនយោបាយជំរុញការនាំចេញអង្គឲ្យបាន1លានតោននៅត្រឹមឆ្នាំ2015ខាងមុខនេះចាត់ដោយឡែកការទិញសេវាធនារ៉ាប់រងនៅក្នុងប្រទេសកម្ពុជានៅក្នុងរយៈពេល6ខែឆ្នាំ2013នេះផងដែរគេសង្កេតឃើញថាមានការកើនឡើងប្រមាណជា 25% បើធ្វើការប្រៀបធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2012យោងតាមទិន្នន័យពីសមាគមធានារ៉ាប់រងនៅកម្ពុជាបានឲ្យដឹងថាការទិញសេវាកម្មធានារ៉ាប់រងទូទៅនៅកម្ពុជាក្នុងរយៈពេល6ខែឆ្នាំនេះមានចំនួន$22 លានសហរដ្ឋអាមេរិកតួលេខនេះកើនឡើង 25% ខណៈដែលអំឡុងពេលដូចគ្នាកាលពីឆ្នាំមុនមានចំនួន17កណ្ដាប់សញ្ញា$65 លានសហរដ្ឋអាមេរិកក្នុងរយៈពេល6ខែឆ្នាំនេះការសងប្រាក់ធានាភ័យត្រឡប់ទៅអតិថិជនវិញមានចំនួន6កណ្ដាប់សញ្ញា$33 លានសហរដ្ឋអាមេរិកកើនឡើង 164% បើប្រៀបធៀបនឹងអំឡុងពេលដូចគ្នាកាលពីឆ្នាំមុនដែលមានចំនួន2កណ្ដាប់សញ្ញា$4 លានសហរដ្ឋអាមេរិកទិន្នន័យដដែលនេះបង្ហាញទៀតថាការទិញសេវាកម្មធានារ៉ាប់រងទៅលើផ្នែកអគ្គិភ័យមានចំនួន31កណ្ដាប់សញ្ញា 74% ផ្នែកយានយន្ត17កណ្ដាប់សញ្ញា 29% ផ្នែកគ្រោះថ្នាក់ផ្សេងៗ16កណ្ដាប់សញ្ញា 72% ផ្នែកសុខភាព14កណ្ដាប់សញ្ញា 66% ផ្នែកវិស្វកម្ម10កណ្ដាប់សញ្ញា 90% ផ្នែកគ្រោះថ្នាក់ផ្ទាល់ខ្លួន7កណ្ដាប់សញ្ញា 37% និងផ្នែកដឹកជញ្ជូន1កណ្ដាប់សញ្ញា 33%លោកទីអាទិត្យអនុប្រធានផ្នែកប្រតិបត្តិការក្រុមហ៊ុនធានារ៉ាប់រងបន្តកម្ពុជាបានមានប្រសាសន៍ថាភាពល្អប្រសើរនៃសេដ្ឋកិច្ចនិងកំណើនប្រាក់ចំណូលរបស់ប្រជាពលរដ្ឋនឹងរួមបញ្ចូលទាំងការយល់ដឹងកាន់តែច្រើនពីអត្ថប្រយោជន៍នៃការទិញសេវាកម្មធានារ៉ាប់រងលោកបញ្ជាក់ថាការយល់ដឹងកាន់តែច្រើនរបស់សាធារណជនទៅលើការទិញសេវាកម្មធានារ៉ាប់រងនឹងនាំមកនូវផលល្អសម្រាប់សេដ្ឋកិច្ចព្រោះថាវិស័យនេះបានដើរតួនាទីយ៉ាងសំខាន់ក្នុងការលើកកម្ពស់វិស័យហិរញ្ញវត្ថុតាមរយៈការជួយធានាភ័យដល់សាធារណជនក៏ដូចជាវិនិយោគិននិងពាណិជ្ជករនៅពេលដែលពួកគេជួបនូវវិបត្តិហិរញ្ញវត្ថុដោយសារតែបញ្ហាអ្វីមួយដែលកើតឡើងជាយថាហេតុលោកបន្តថាមិនតែប៉ុណ្ណោះវិស័យនេះគឺរួមចំណែកយ៉ាងសកម្មផងដែរក្នុងការបង្កើនទំនុកចិត្តដល់អ្នកវិនិយោគនិងពាណិជ្ជករឲ្យមកបណ្ដាក់ទុននៅកម្ពុជាកាន់តែច្រើនលោកបន្ថែមថាការទិញសេវាកម្មធានារ៉ាប់រងនឹងការឡើងក្នុងកំណើនល្អបន្តទៀតបើទោះបីជាឆ្នាំនេះកម្ពុជាបានធ្វើនៅព្រឹត្តិការណ៍ប្រវត្តិសាស្ត្រគឺការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5ក៏ដោយក្តីក៏ប៉ុន្តែវិស័យនេះមិនទទួលរងនូវផលប៉ះពាល់អ្វីឡើយហើយផ្ទុយទៅវិញបានដំណើរការទៅយ៉ាងល្អថែមទៀតផងសូមជម្រាបថាបច្ចុប្បន្នក្រុមហ៊ុនធានារ៉ាប់រងនៅកម្ពុជាមានចំនួន10ដែលក្នុងនោះក្រុមហ៊ុនធានារ៉ាប់រងទូទៅមានចំនួន7និងក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតមានចំនួន3ចាស់ចុងក្រោយនេះដែរសូមអង្វែអារម្មណ៍ទស្សនិកជនជួបជាមួយនឹងនាងខ្ញុំនៅក្នុងកម្មវិធីស្ដីអំពីវិស័យហិរញ្ញវត្ថុនិងធនាគារចាស់ហើយនៅសប្តាហ៍នេះនាងខ្ញុំបានលើកយកប្រធានបទដែលតាក់ទងទៅនឹងគន្លឹះសំខាន់មួយចំនួនធ្វើយ៉ាងណាដើម្បីគ្រប់គ្រងប្រព័ន្ធហិរញ្ញវត្ថុនៅក្នុងប្រទេសកម្ពុជាឲ្យកាន់តែមានប្រសិទ្ធភាពខ្ពស់
សូមស្វាគមន៍អស់លោកស្រីនិងកញ្ញាមកកាន់កម្មវិធីស្ដីអំពីវិស័យហិរញ្ញវត្ថុនិងធនាគារហើយនៅសប្តាហ៍នេះដែរនាងខ្ញុំបានលើកយកនៅចំណុចដឹងថ្មីមួយស្ដីអំពីគន្លឹះសំខាន់មួយចំនួននៅក្នុងការគ្រប់គ្រងប្រព័ន្ធហិរញ្ញវត្ថុឲ្យកាន់តែមានប្រសិទ្ធភាពប្រទេសមួយអាចរីកចម្រើនទៅបានវាអាស្រ័យទៅលើប្រព័ន្ធហិរញ្ញវត្ថុនៃប្រទេសនោះមានការគ្រប់គ្រងបានល្អលើកម្ពុជារាជរដ្ឋាភិបាលបានរៀបចំគោលនយោបាយជាដំណាក់កាលពាក់ព័ន្ធនឹងការកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈដែលដំណាក់កាលទី1បានអនុវត្តពីឆ្នាំ2010ដល់2012ហើយដំណាក់កាលទី2គឺរាជរដ្ឋាភិបាលកំពុងអនុវត្តធ្វើយ៉ាងណាឲ្យប្រសើរឡើងនៅគណនេយ្យភាពហិរញ្ញវត្ថុទាំងការគ្រប់គ្រងសាច់ប្រាក់គណនេយ្យធនាគារប្រកបដោយការអភិវឌ្ឍនិងមានស្ថិរភាពល្អប្រព័ន្ធហិរញ្ញវត្ថុកាន់តែមានប្រសិទ្ធភាពគឺអាស្រ័យលើកត្តាមនុស្សដែលជាធនធានដ៏សំខាន់ហេតុនេះហើយការកសាងធនធានមនុស្សផ្នែកធនាគារគឺជាកម្លាំងចលករដ៏សំខាន់នៅក្នុងការជំរុញឲ្យមានប្រព័ន្ធគ្រប់គ្រងទៅលើវិស័យហិរញ្ញវត្ថុឲ្យកាន់តែមានប្រសិទ្ធភាពដើម្បីឆ្លើយតបទៅនឹងទីផ្សារបច្ចុប្បន្នដែលកម្ពុជាជាប្រទេសកំពុងរីកលូតលាស់ផ្នែកធនាគារនិងមីក្រូហិរញ្ញវត្ថុចាលោកស្រីនិងកញ្ញាដឹងទេថាតើអ្វីទៅដែលជាកត្តាសំខាន់នៅក្នុងការធ្វើឲ្យវិស័យហិរញ្ញវត្ថុអាចដំណើរការទៅបានល្អគេសង្កេតឃើញថាមាននិស្សិតដែលចូលសិក្សាផ្នែកធនាគារនិងហិរញ្ញវត្ថុមានការកើនឡើងជាង 30% ជារៀងរាល់ឆ្នាំលោក Casey Barnett បានឲ្យដឹងថាដើម្បីឲ្យសេដ្ឋកិច្ចមានកំណើនទៅបានគឺចាំបាច់ត្រូវមានប្រព័ន្ធហិរញ្ញវត្ថុខ្លាំងហើយដើម្បីឲ្យវិស័យហិរញ្ញវត្ថុមានភាពរឹងមាំនោះការពង្រឹងគុណភាពអប់រំក៏មានភាពចាំបាច់ផងដែរខ្ញុំគិតថាអ្វីសំខាន់គឺគុណភាពអប់រំសាកលវិទ្យាល័យនិងសាលារៀនគួរមានស្តង់ដារដែរអញ្ចឹងបើរដ្ឋាភិបាលអាចជួយគ្រប់គ្រងទៅលើស្តង់ដារអប់រំវានឹងជួយឲ្យនិស្សិតដែលមានសមត្ថភាពគេចូលធ្វើការបានហើយនិស្សិតអត់មានសមត្ថភាពផ្នែកនោះគឺគេគួរចូលរៀនដោយផ្សេងនៅកម្ពុជានាពេលបច្ចុប្បន្នមានធនាគារពាណិជ្ជចំនួន32ធនាគារឯកទេសចំនួន7គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមានចំនួន35ស្ថាប័នទាំងអស់នេះរួមទាំងធនធានមនុស្សប្រកបដោយគុណភាពគឺមានតួនាទីចាំបាច់ក្នុងវិស័យហិរញ្ញវត្ថុដែលរួមចំណែកដល់ការងារនិងកំណើនសេដ្ឋកិច្ចជាតិតាមប្រសាសន៍របស់លោក Casey Barnett បានឲ្យដឹងថាកាលពី2ឆ្នាំមុនបុគ្គលិកដែលបម្រើការផ្នែកធនាគារគឺមានត្រឹមតែ10000នាក់ប៉ុណ្ណោះប៉ុន្តែរហូតមកដល់ពេលបច្ចុប្បន្ននេះគឺអ្នកបម្រើការផ្នែកធនាគារនៅក្នុងប្រទេសកម្ពុជាគឺមានការកើនឡើងរហូតទៅដល់ជាង25000នាក់នេះដោយសារតែវិស័យធនាគារនៅប្រទេសកម្ពុជាមានការរីកចម្រើនចាពីកម្មវិធីស្ដីអំពីវិស័យហិរញ្ញវត្ថុនិងធនាគារនឹងវិលត្រឡប់មកជួបលោកអ្នកនាសប្តាហ៍ក្រោយទៀត